តែកុំប្រៀបធៀបបានទេ ហើយ ជំរាបសួរបាន and ជំរាបសួរបាន and Ayo, what's up? It's your boy AENG. សូមស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះយើងមាន reaction ហើយក៏មានដៃគូ reaction ជាមួយនោះគឺ Sunflower. Okay ថ្ងៃនេះកុំឲ្យថាតឯងពេកហៅ Sunflower គាត់មក reaction ជាមួយអញ្ចឹងថ្ងៃនេះយើងមានបទថ្មីឲ្យគាត់មើលខ្ញុំក៏អត់បានមើលដូចគ្នាប៉ុន្តែខ្ញុំជឿជាក់ថាបទនេះយើង reaction ពីរនាក់ទៅវាទំនងមើល okay អញ្ចឹងថ្ងៃនេះយើងមានបទបង Nicky Timeless ជាលក្ខណៈ beat jazz mash up ជាមួយ featuring ជាមួយនឹង Sinora រតធីតាហើយនឹង Mr. Cray អញ្ចឹងយើងហៅគាត់ Mr. Cray អញ្ចឹងទៅ okay អញ្ចឹងជឿជាក់ថាទាំងអស់គ្នាប្រហែលជាដែរស្ដាប់បទនេះខ្ញុំប្រហែលជាអត់ទាន់ស្ដាប់ដូចគ្នាអញ្ចឹងកុំឲ្យខាត់ពេកយើងចូលទៅ reaction ទាំងអស់គ្នាហាណាហាណាហាណៃហាណាហាណាហាណៃ ចង់នៅម្នាក់ឯងតែហេតុអ្វីពេលនេះចិត្តនាងចំបាយ I can't explain. You got a new baby. Ooh, you got a new baby. ថាប្រហែលបងឈឺចិត្តនឹងអូនគ្រប់ពេលគិនខំស្រឡាញ់ព្រោះអីលើ You got a new baby. Damn, you got a cool baby. ពេលយើងចែកផ្លូវ បងសុំឱកាសអូនម្ដងទី ពេលយើងចែកផ្លូវ បងខលអូនក្រុមយំអាត្រី អូនសៅមក តែចង់ឲ្យបង លើពូល នៅ មក ម្នាក់ឯងមួយគ្រាសិន ពេលយើងចែកផ្លូវ អូនគ្រាន់តែចង់ឲ្យមាសមេដឹង ពេលយើងចែកផ្លូវ គិតគូបន្ទិញពេលស្រវឹង តែបងធ្វើខុស អូនលែងស្រណោអូនត្រូវតែដើរចេញ No babe. ខំធ្វើចិត្តធ្វើខ្លាំងឥឡូវស្រឡាំងកាំងបងមាននាងថ្មី I'm such a fool. ចង់និយាយថាប្លែកហ្មងលក្ខណៈ jazz ណាប៉ុន្តែlanguage ខ្មែររបស់យើងអញ្ចឹងវាឲ្យអារម្មណ៍ថ្មីមួយទៀតហ្មងសំខាន់ក្នុងហ្នឹង color ក្នុង MV colorful ហ្មង Full យកហ្មង អូនណអូនត្រូវតែដើរចេញ No babe. ខំធ្វើចិត្តធ្វើខ្លាំងឥឡូវស្រឡាំងកាំងបងមាននាងថ្មី I'm such a fool. Thought I knew everything about you. គេជ្រាបអស់ហើយអូននៅមិនទាន់គេលឺភ្លេងអូនលឺផ្គរលន់ You want approval, I give it, but you say I'm okay. I've been lying. ដូចល្បែងម្ដងឈ្នះម្ដងចាញ់តែយ៉ាងណាក៏ដោយ You've got to accept he's got a new baby តែកុំប្រៀបធៀបបានទេ ហើយ Yeah, right. បងជាអ្នកប្រព្រឹត្តគេនៅរួមគំនិតតែភាពអាក្រក់នៅលោកមិនតាន់បានផងឥឡូវបងសុំចែកទៅលើធ្វើធម្មតាយ៉ាងម៉េចទៅ ឈាមអូនច្រាលកំដៅមិនដឹងប៉ុន្មានអង្សាចង់ឈួតសរសៃប្រសាទលែងស្គាល់អ្នកណាជាអ្នកណាយប្រុសសាវ៉ាតើបងចំត្រឹមអ្នកណា Come home for a dear. Come home to each other. He doesn't matter to you. Don't be a fool. It's been hard. Don't be a fool. Up until today. Don't be a fool. How could you choose someone so close to me? បទលក្ខណៈ jazz តែ ពីមុនណា យក ហើយ tempo ក៏អត់មានជាក់លាក់ឯងលក្ខណៈគេលេងដូច live អញ្ចឹងណាលឿនយឺតលឿនយឺតលឿនយឺត តែខ្ជូតមានអារម្មណ៍ថា character នៅក្នុងបទហ្នឹងគឺខ្ជូតទាំងអស់ហ្មង ហ្នឹងហើយហើយរបៀប ច្រៀងក៏មិនក៏មក របៀបដាក់ភាសាខ្មែររបស់យើងចូលទៅគឺបានល្អគឺសម fit គ្នាជាមួយនឹងភ្លេងហ្នឹង អត់ស្ដាប់ទៅរបៀបបែបរៀងខ្ជូតខ្ជូតអីចឹងក្មិចក្មាំក្មិចក្មាំ និយាយទៅថ្មី ថ្មីថ្មីលើកទី1ស្ដាប់អញ្ចឹង Okay. ត្រូវហាមខ្លួនឯងកុំឲ្យចូលចិត្ត ចូលចិត្តចូលចិត្តចូលចិត្តត្រូវរុញបងចេញឲ្យឆ្ងាយ even if you set my soul on fire. ខ្ញុំចូលចិត្តតួអង្គទាំង4នាក់មកហ្នឹងហើយតួអង្គម្នាក់ម្នាក់មានបុគ្គលិកលក្ខណៈរៀងៗខ្លួនណា ហើយរបៀបប្រូគាត់ផ្ដោះផ្ដងគ្នាវាមួយយ៉ាងទៀតណា Mr. Grey នេះខ្ញុំគិតថាគាត់អត់ច្រៀងខ្មែរមានណាគាត់ច្រៀងខ្មែរទៀតអឺលយអត់ទេលយមែនចឹងទាំងអស់គ្នាយ៉ាយល់យ៉ាងម៉េចដែរសម្រាប់ MV មួយនេះក៏ដូចជាបទចម្រៀងមួយនេះសម្រាប់ខ្ញុំគិតថាថ្មីនៅក្នុងប្រទេសខ្មែររបស់យើងហើយចង់ react ឲ្យទាំងអស់គ្នាបានឃើញបទថ្មីដែរអញ្ចឹងដូច Sunflower គាត់ស្ដាប់លើកទី1 ដែរ លើកទី1ប្លែកមានអារម្មណ៍ថាស្ដាប់ហើយក៏មិនក៏មកខ្ជូតចូលមកវីដេអូហ្នឹងហ្មងណាខ្ញុំចូលចិត្តរបៀបអញ្ចឹងប្លែកអារម្មណ៍ថ្មី អារម្មណ៍ថ្មីអារម្មណ៍ថ្មីនៅក្នុងចម្រៀង តែបានមើល MV ហ្នឹងលើកទី1មើលហើយភ្ញាក់ផ្អើលហ្មងយើងអត់ expect ថាអញ្ចឹងណា Shout out ទៅ everybody ទាំងអស់គ្នាធ្វើបានល្អមែនទែនក្នុងបទចម្រៀងមួយនេះដែលបង្កើតចេញទៅជា signature color ថ្មីមួយបទចម្រៀង jazz បែបប្រភេទលក្ខណៈរបស់ខ្មែរយើង អញ្ចឹងយ៉ាខ្ញុំសប្បាយចិត្តនឹងមើលខ្ញុំរីករាយតិចភ្នែកនឹងមើលតាំង color តាំង music video អី shout out ទៅទាំងអស់គ្នាហើយកុំភ្លេចទាំងអស់គ្នាកុំភ្លេចចូល check បទរបស់គាត់ផងមកនេះគេនេះគេអញ្ចឹង reaction នេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាទាំងអស់គ្នាចូលចិត្ត reaction នេះហើយកុំភ្លេច like ម្នាក់មួយផងកុំភ្លេច share វីដេអូម្នាក់មួយផងហើយ yep, thank you guys for watching. Be cool, stay happy, enjoy. No. Stay cool, be happy, enjoy your life and peace out. Bye.